គណៈជនជាទីមេត្រីនៅសប្តាហ៍ទី5នេះវគ្គសិក្សាអំពីការសរសេរព័ត៌មានរបស់ FTC បានបង្រៀនអំពីការសរសេរលិខិតហើយបន្តណែនាំអំពីការសរសេរខ្លឹមសារលំអិត កដៅបង្ចប់ដោយជោគជ័យអំពីការសរសេរលិទ្ធនៃប៉ដាមីនកដៅឬ Spot News នៅសប្តាហ៍ទី5ថ្ងៃទី5ខែមីនាឆ្នាំ2022វគ្គសិក្សាអំពីរបៀបសរសេរប៉ដាមីនរបស់ Fresh News ហៅកាត់ថា FTC បានបន្តសិក្សាអំពីខ្លឹមសារលំអិតប៉ដាមីនលោកម៉ាយរ៉ាត់ប្រធានមជ្ឈមណ្ឌលបណ្ដុំបណ្ដាល Fresh News ហៅកាត់ថា FTC បានឲ្យដឹងថាដងខ្លួននៃដំណឹងគឺជាផ្នែកនៃការសរសេរដែលត្រូវត្រង់នៅតម្លៃរបស់លិទ្ធដង ខ្លួនរបស់ដំណឹងគឺជាការពន្យល់ក្បោះក្បាយនៃសក្ត្រឹងដែលតកតងនឹងលិទ្ធនិងតាមលំដាប់លំដោយរបស់វាតាមធម្មតាដងខ្លួននៃដំណឹងគឺជាការសរសេរពន្យល់អំពី why and how ដើម្បីកាន់តែងាយស្រួលប្រតិចារក្នុងវិស័យសារព័ត៌មានខាងលើបានបញ្ថាំទៀតថាដងខ្លួននៃដំណឹងគឺជាផ្នែកសំខាន់ដែលសរសេររៀបរាប់ជុំវិញប្រធានការពេត ពីសំដីដកស្រង់ពោតការផ្ដល់នៅសបដាឬ background ដែលពាក់ព័ន្ធសាច់រឿងឬសំដីតបតណាដែលជាប់ពាក់ព័ន្ធនឹងសាច់រឿងជាដើមជាមួយគ្នានេះដែរលោក majerit បានសង្កត់ធ្ងន់ថាដងខ្លួននៃតំណែងគឺជាផ្នែកនៃការផ្ដល់ការសិលសេស៊ីជំនើក្នុងអត្ថបទទាំងមូលខែមទីផងបើទោះជាស្ថិតនៅក្នុងបរិបត្តិនៃការរិកលាដល់នៃជំងឺ covid 19ក្ដីក៏វគ្គសិក្សានៅតែដំណើរការជាធម្មតាតាមកំណងថ្មីជាមួយនឹង អនុវត្តវិធានការសុខភិបាលវគ្គសិក្សានេះតទៅបានចំណាប់អារម្មណ៍ពីសិក្ខាកាមយ៉ាងផុសផុលលើមេរៀនដែលបានសិក្សាស្របជាមួយថ្នាក់រៀនដែលបានកាត់គូអំពីសវត្តធិបរបស់សិក្ខាកាមដោយមានការរក្សាគម្លាតសវត្តធិបវោកម្ដៅនឹងបាញ់អកុលមុនចូលរៀនថែមទៀតផងវគ្គបណ្ដុះបណ្ដាលថ្មីអំពីរបៀបសរសេរព័ត៌មាននៅ FTC នឹងមានរយៈពេល3ខែដែលនឹងសិក្សាអំពីរបៀបសរសេរព័ត៌មានដំណឹងឬ spot news បត់យកការឬ news switch នឹងបត់ពីពពណ៌នេះឬអត្ថបទកំសាន្តឬ feature story ជាដើម អ្វីដែលពិសេសជាមួយវគ្គសិក្សានេះគឺសម្រាប់សិក្ខាកាមដែលឆ្នាំមានទេពកោសល្យល្អនឹងត្រូវបានអនុញ្ញាតឲ្យបន្តហាត់ការបន្តថែមជាមួយអង្គភាពព័ត៌មាន Freshnew ផងដែរម្ចាស់មណ្ឌលបណ្ដុះបណ្ដាលព័ត៌មាន Freshnew Freshnew Training Center ហៅកាត់ថា FTC ជាផ្នែកមួយរបស់អង្គភាពព័ត៌មាន Freshnew ដែលត្រូវបានបង្កើតឡើងនៅខែកញ្ញាឆ្នាំ2021ក្រោមគំនិតផ្តួចផ្តើមរបស់លោកលឹមជីវុថាដែលស្ថាបនិកនិងជាអគ្គនាយកនៃអង្គភាពព័ត៌មាន infresh new ដើម្បីចូលរួមចែករំលែកចំណេះដឹងនិងបັດពិសោធន៍ផ្នែកបដាមានក៏ដូចជាចូលរួមបណ្ដុះបណ្ដាលយុវជនចំនួនក្រោយក្នុងវិស័យបដាមានជាដើម FTC មានលោកម៉ៃរិតជាប្រធានដែលលោកមានបັດពិសោធន៍ក្នុងវិស័យសារព័ត៌មានជាង30ឆ្នាំមកហើយលោកធ្លាប់ជាភ្នាក់ងារសារព័ត៌មានបរទេសល្បីៗជាច្រើនដូចជា UPI, <laughs> AP နဲ့ VOE ជាដើមលោកក៏ជាអតីតនិស្សិតផ្នែកដែលបានសិក្សាវិស័យវិ ជាជាវគ្គសារពរមានក្នុងសាកលវិទ្យាល័យ Michigan ឬ University of Michigan និងសាកលវិទ្យាល័យ Maryland ឬ University of Maryland ក្នុងសហរដ្ឋអាមេរិកនៃក្រៅការបញ្ចប់វគ្គសិក្សាលោកអ្នកនឹងទទួលបានវិញ្ញាបនបត្របញ្ជាក់ការសិក្សាដែលចេញដោយអង្គភាពនិងគ្រូបង្គោលទៀតថងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមួយលោកពេជ្រប៊ុនសៃអគ្គនាយករងអង្គភាពព័ត៌មាន Fresh New និងជាអនុប្រធានប្រចាំការ FTC ទាក់ទងនៅ Telegram លេខ089 960090 2កញ្ញាឋានរដ្ឋស្មីប្រធានផ្នែកតំណែងសាធារណៈតាមរយៈលេខទូរស័ព្ទឬ Telegram 092 322 334